បាទសូមគោរពជម្រាបសួរបាទហើយនឹងសូមស្វាគមន៍សម្រាប់ពុកម៉ែបងប្អូនវិលត្រឡប់មកកាន់ Channel YouTube ថ្ងៃនេះថ្ងៃហេងសាជាថ្មីពុកម៉ែបងប្អូនណាបាទនៅក្នុងថ្ងៃនេះគឺបងអូនបានចេញជាលេខតម្រុយបាទគឺជាលេខ free ហ្នឹងចែកជូនឲ្យពុកម៉ែបងប្អូនដើម្បីយកទៅចាប់សងសំណាងលេងទៀតហើយណាហើយពុកម៉ែបងប្អូនដែលបានចូលមកទស្សនាបាទសូមឲ្យពុកម៉ែបងប្អូនជួយបាទសូមឲ្យពុកម៉ែបងប្អូនជួយចុច like និងជួយចុច share ឲ្យបងអូនបានម្នាក់មួយម្នាក់មួយដើម្បីទទួលបានលៀបទទួលបានជ័យជារៀងរាល់ថ្ងៃហើយជាពិសេសពុកម៉ែបងប្អូនដែលបានចូលមកទស្សនាហើយសូមឲ្យពុកម៉ែបងប្អូនបាទមកក្រោយក្រោយក៏ដោយមកមុនមុនក៏ដោយពុកម៉ែបងប្អូនជួយចុចសញ្ញាមេដៃបាទសញ្ញាលើកទឹកចិត្តឲ្យបងប្អូនបានម្នាក់មួយហើយពុកម៉ែបងប្អូនដែលមកក្រោយក្រោយដែលមិនទាន់បានជួយចុចជាវបាទសូមឲ្យពុកម៉ែបងប្អូនជួយចុចជាវឲ្យបងប្អូនបានម្នាក់មួយផងណាដើម្បីទទួលបានលេខតម្រុយដែលពិសេសពិសេសលេខច្បាស់ច្បាស់ជារៀងរាល់ថ្ងៃពុកម៉ែបងប្អូនណាបាទពុកម៉ែបងប្អូនគ្រាន់តែចុចជាវម្នាក់មួយហើយនឹងពុកម៉ែបងប្អូនគ្រាន់តែចុចសញ្ញាមេដៃម្នាក់មួយទៅពេលដែលបងអូនផុសទៅពុកម៉ែបងប្អូននឹងបានឃើញមុនគេបាទពុកម៉ែបងប្អូននឹងបានឃើញមុនគេតែម្ដងណាបាទបាទហើយសម្រាប់ខាងបងអូនបាទក៏មានជាការលក់លេខផងដែរពុកម៉ែបងប្អូនណាបាទគឺបងអូនលក់លេខតូច2គ្រាប់លក់លេខតូច2គ្រាប់យ៉ាងបុក BC ហើយសគុណគឺតែ150,000ទេពុកម៉ែបងប្អូនណាបាទលេខតូចឲ្យមកគ្រាប់បាទសូមអធិស្ឋានពុកម៉ែបងប្អូនបាទគឺលេខតូចមកគ្រាប់បុក BC បាទហើយសគុណគឺតែ150,000ទេឲ្យលេខពុកម៉ែបងប្អូនយកទៅលេខមុនពុកម៉ែបងប្អូនណាបាទហើយនៅក្នុងថ្ងៃនេះពិសេសមែនទែនពុកម៉ែបងប្អូនណាបាទបងប៊ីនឹងភ្លេចប្រាប់ពុកម៉ែបងប្អូននៅក្នុងថ្ងៃនេះសម្រាប់លេខបងប្អូនគឺបងអូនមានតម្រុយចេញមកពីខាងវៀតណាមផ្ទាល់បាទគឺមានតម្រុយចេញមកពីខាងវៀតណាមផ្ទាល់តែម្ដងពុកម៉ែបងប្អូនបាទនៅក្នុងថ្ងៃនេះបាទសម្រាប់ពេលម៉ោង4និងម៉ោង6បាទទាំងពីរវេនពុកម៉ែបងប្អូនណាបាទអញ្ចឹងថ្ងៃនេះពិសេសមែនទែនសម្រាប់ពុកម៉ែបងប្អូនដែលគាត់បានទស្សនាវីដេអូរបស់បងនៅក្នុងថ្ងៃនេះបាទហើយបើសិនជាបានតែទស្សនាបានតែមើលតែអត់បានឆាតមកទិញពុកម៉ែបងប្អូនក៏ស្ដាយក្រោយដែរណាបាទធានាថាពុកម៉ែបងប្អូននឹងស្ដាយក្រោយបើសិនជាពុកម៉ែបងប្អូនបានតែមើលហើយអត់បានឆាតមកទិញណាបាទដឹងតែស្ដាយក្រោយហើយពុកម៉ែបងប្អូនទាំងអស់គ្នាបាទដឹងតែស្ដាយក្រោយហើយបាទអញ្ចឹងពុកម៉ែបងប្អូនដែលចង់បានលេខដែលពិសេសមកគ្រាប់នេះបាទយើងបុក BC សគុណគឺតែ150,000ទេពុកម៉ែបងប្អូនអាចតាក់ទងមកបងប្អូនផ្ទាល់ណាតាក់ទងមកបងប្អូនផ្ទាល់គឺបងប្អូនហ៊ានធានាឲ្យពុកម៉ែបងប្អូនបាទដឹងតែបុកចូលចំ100%បាទធានាថាដឹងតែបុកចូលចំ100%ពុកម៉ែបងប្អូនទាំងអស់គ្នាបាទអញ្ចឹងសម្រាប់នេះគឺជាលេខដែលបងប្អូន free បាទលេខដែលបងប្អូន free ឲ្យពុកម៉ែបងប្អូនខ្លះខ្លះនៅក្នុង channel YouTube ពុកម៉ែបងប្អូនណាបាទតែដូចដែលបងប្អូនបានបញ្ជាក់អញ្ចឹងបើសិនជាពុកម៉ែបងប្អូនចង់បានលេខដែលច្បាស់ចង់បានលេខដែលបុកចំនោះពុកម៉ែបងប្អូនកុំភ្លេចបាទតាក់ទងមកជួបជាមួយនឹងបងប្អូនផ្ទាល់ពុកម៉ែបងប្អូនដឹងតែបានត្រូវហើយហើយពុកម៉ែបងប្អូនលេងជាមួយគ្រូផ្សេងក៏ដែរត្រូវឥឡូវពុកម៉ែបងប្អូនសាកជាមួយបងប្អូនម្ដងមើលណាបាទឥឡូវពុកម៉ែបងប្អូនសាកជាមួយបងប្អូនម្ដងមើលបាទហើយចាំមើលថាពាក្យដែលបងប្អូននិយាយថាសម្រាប់តម្រុយចេញមកពីខាងវៀតណាមនោះគឺលេខច្បាស់បុកចំទៅនេះឲ្យ100%ហ្នឹងពុកម៉ែបងប្អូនចាំមើលថាបងប្អូននិយាយទៅវាពិតអត់ឥឡូវពុកម៉ែបងប្អូនចាំតាក់ទងមកណាបាទចាំតាក់ទងមកភាកច្រើនពុកម៉ែបងប្អូនដែលគាត់ខលគឺបងប្អូនអត់សូវបានទទួលទេបាទដោយសារតែបងប្អូនរវល់អញ្ចឹងគឺបងប្អូនចង់ឲ្យពុកម៉ែបងប្អូនតាក់ទងមកតាមឆាតជាងណាបាទតាក់ទងមកតាមឆាតជាងបាទតាក់ទងមកតាមឆាតគឺវាមានភាពងាយស្រួលបាទនិយាយទៅគឺអត់ពិបាកអត់ញ៉ៃញ៉ៃទេបាទបើសិនជាតាក់ទងតាមលេខគឺរៀងពិបាកតិចហើយគឺបងប្អូនអត់សូវបានទទួលទេអធិស្ឋានណាគឺបងប្អូនបញ្ជាឲ្យបញ្ជាក់ទៀតបាទអញ្ចឹងគឺបងអូនចង់ឲ្យពុកម៉ែបងប្អូនតាក់ទងមកតាមឆាតបាទតាក់ទងមកតាមឆាតពុកម៉ែបងប្អូនណាបាទហើយនេះសម្រាប់ Facebook គឺបងអូនបង្ហាញ2ដងហើយឥឡូវបងអូនបង្ហាញម្ដងទៀតបាទសម្រាប់ Facebook ពុកម៉ែបងប្អូនចំណាំបាទចំណាំតែលេខទូរស័ព្ទមួយខ្សែបាទ012 637 120គុតបាទហើយថ្ងៃនេះថ្ងៃហេងថ្មីនិងថ្ងៃនេះថ្ងៃហេងពុកម៉ែបងប្អូនណាបាទអាចតាក់ទងមកក្នុងថ្ងៃនេះគឺពុកម៉ែបងប្អូនដឹងតែបានលៀបបានជ័យពីលោកគ្រូហើយពុកម៉ែបងប្អូនណាបាទសូមអរគុណជូនពរ